នាំមកជូនដល់ឈឺរយសាច់ដុំប្រើនីអូទិកាបំអរគុណណាប្រិមត្តទូរទស្សន៍ជាតិជនជាទីមេត្រីយើងទៅកិឡាអន្តរជាតិបន្តទៀតគឺតកតនៅទីផ្សារដោះដូរកីឡាករបាកំពុងតែប្រព្រឹត្តទៅជាបន្តទៀតកីឡាករអន្តរជាតិបារាំងបាគឺទៅកើបលុយនៅក្នុងមជ្ឈមបពាជាបន្តទៀតហើយខ្សែប្រយុទ្ធសញ្ជាតិបារាំងមូសា뎀បេឡេបាគឺបានផ្លាស់チェញពីក្រុមអូឡីមពីកលីយ៉ុង របស់ប្រទេសបារាំងបន្តពីកិច្ចសន្យារបស់គេបានចប់ទៅចូលរួមជាមួយនឹងក្លឹបបាទគឺ Atletico Madrid បាទគឺដែលមានលោក Stefan Curat កំពុងតែដឹកនាំនៅក្នុងក្របខ័ណ្ឌលីកកម្ពុជារបស់ប្រទេសអារ៉ាប៊ីសាអូឌីតតែម្ដងបាទកីឡាករបាទគឺ Dembele រូបនេះបាទគឺចូលរួមបាទគឺជាមួយនឹងក្លឹបអារ៉ាប៊ីសាឌីតជាកីឡាករចុងក្រោយគេបន្តពីលេងបាទគឺឲ្យក្រុម Celtic Olympic Lyon Atletico Madrid ជាដើម ហើយពេលនេះគឺគេលេងបានគឺ172ប្រកួតសុតបាន70គ្រាប់អីចឹងទៅហើយគេក៏បានខ្លាយជាកីឡាករ big name ឬគេហៅថាតារាល្បីៗជាច្រើនទៅរួមគឺនៅ클럽មជ្ឈមពភាគឺដូចជារណាល់ដូខេណមប៊ ෙන් សេម៉ាគឺសិតតែជាកីឡាករគឺល្បីៗប៉ុន្តែគឺត្រឹមវេលានេះគឺមិនទាន់មានសារព័ត៌មានណាបង្ហាញអំពីទំហំទឹកប្រាក់នៃការទៅចូលរួមនោះទេ ដែលអាចគឺខ្សែបម្រើរបស់លីវើពូលប្រធានក្រុមគឺចော်ដិនហែនដឺសិនបាទទៅចូលរួមជាមួយនឹងលោកស្តេហ្វិនចារ៉ាត់គឺនៅ클럽គឺរបស់ប្រទេសអារ៉ាប៊ីសាឌីតដែរហើយគឺអល់អ៊ីតីហ្វាក់គឺដែលមានលោកចារ៉ាត់អតីតប្រធានក្រុមលីវើពូលគឺធ្វើជាគ្រូនៅទីនោះហើយក្នុងនោះមកឃើញថាចော်ដិន តតួលបានទឹកប្រាក់ប្រមាណជា13លានផោនស្មើនឹង16.77លានដុល្លារសហរដ្ឋអាមេរិកនៅក្នុងមួយឆ្នាំផងដែរបាចော်ដិនបាគឺផ្លាស់ពី Sunderland ទៅរួមជាមួយនឹង Liverpool បាឆ្នាំ2011លេងបាន492ប្រកួតរយៈពេល12រដូវកាលសុតបាន33គ្រាប់ហើយឈ្នះជើងឯក Premier League បាទគឺការពីឆ្នាំ2020ជើងឯង챔피언លីក FA Cup UEFA Super Cup Club World Cup និងពានរង្វាន់ផ្សេងៗទៀតផងដែរឥឡូវនេះបានចូលរួមជាមួយនឹងលោក Stefan Çirat បាទនៅ클럽របស់ប្រទេស Arab Saudi តាឡៃអតីតកីឡាករល្បីឈ្មោះរបស់ក្រុម Real Madrid ម្នាក់បាទគឺបានចូលរួមជាមួយនឹងក្រុម Real Betis នៅក្នុងក្របខ័ណ្ឌ La Liga រយៈពេល1ឆ្នាំបាទកីឡាករ Isco បាទគឺដែលធ្លាប់លេងក្រុមជម្រើសជាតិ Spain បា38ប្រកួតសុតបាន12គ្រាប់ហើយបាគឺធ្លាប់ឈ្នះ챔 ਪ ីអិនលីករហូតដល់ទៅ5ដងជាមួយក្រុមរីយ៉៍ម៉ាឌ្រីតបាពេលនេះសម្រាប់ចិត្តទៅចូលរួមជាមួយនឹងក្រុមរីយ៉៍ប៉ាទីសបាបន្ទាប់ពីផ្ទេរមកពីក្រុមស៊ីវិយ៉ាហើយកីឡាករនោះនេះលេង9រដូវកាលជាមួយនឹងក្រុមរីយ៉៍ម៉ាឌ្រីតឈ្នះជើងឯ챔 ਪ ីអិនលីក5ដងឡាលីกาចំនួន3ដងលេង353ប្រកួតសុតបាន53គ្រាប់ហើយគឺលេងជាយុវជនតាំងពីវ័យ17ឆ្នាំ តាមពិតទៅខ្ញុំធ្លាប់ឡាយគាត់អេស្ប៉ាញកັບយុយ19យុយ20គាត់ខ្លាំងណាតែចុងក្រោយទៅរកក្លឹបលេងមិនចង់បានដលាយបាគឺក្លឹបស្វាតាមូស្គូរបស់ប្រទេសរុស្ស៊ីបាគឺលោកបានដាក់ស្នើសុំទិញយកកីឡាករអន្តរជាតិកូឡុំប៊ីឌីវិសិនសាន់ឆេសរបស់ស្ពឺនៅក្នុងទំហំទឹកប្រាក់ប្រមាណជា12.90លានប៉ោនហើយទស្សនវិកជនដឹងហើយបាសាន់ឆេសកីឡាករកូឡុំប៊ីនេះលេងបាន205ប្រកួតបន្ទាប់ពីផ្លាស់មកពីក្រុម AX ឆ្នាំ2017នៅក្នុងទំហំទឹកប្រាក់ផ្ទេរកាពីសម្ៃនោះ42លានផោនក្លឹបនៅរុស្ស៊ីអត់មានបានសិតលេងនៅក្នុងក្របខ័ណ្ឌអឺរ៉ុបទេបាទគឺហាមដោយ UEFA ទៅហើយដូចជា Champion League បាទគឺដូចជា Europa League អញ្ចឹងអត់មានទេបាទគឺឲ្យជាពិសេសជំរើសជាតិទៀត FIFA ក៏ហាមទៀតអត់ឲ្យលេងដូចជា World Cup ជំនួសទេដោយសារមានបញ្ហានយោបាយអញ្ចឹងទៅបាទគឺខ្ញុំសំបាត់តាមនឹង ឥឡូវនេះក្រុមប្រៃថុនបាទគឺលោកបានបាទគឺឈានដល់កិច្ចព្រមព្រៀងនាំយកកីឡាករប្រេស៊ីលបាទអ៊ីហ្គោជូលីឡូអឺជូលីโอបាទគឺមកពីក្រុម في อ៉ូណេតេណានៅក្នុងទំហំទឹកប្រាក់ប្រមាណជា14លាន50ម៉ឺនបាទគឺផោនតែម្ដងមួយទៀតបាទគឺតកតងបាទគឺកីឡាករអេមប៉ាបេបាទគឺគិតត្រឹមវេលានេះគាត់បានបដិសេធបាទគឺមិនទទួលយកបាទគឺនៅក្នុងទំហំទឹកប្រាក់ បាទដែលក្លឹបបាទគឺ Al Hilal បាទគឺរបស់ប្រទេសអារ៉ាប៊ីសាឌីតបាទគឺយកបាទគឺមករួមក្រុមនោះទេទៅរួមក្រុមនោះទេដែលលោកបានដាក់ស្នើរហូតដល់ទៅ259បាទគឺលៀនបាទគឺផោຫນួយថ្លៃមែនតែនអញ្ចឹងអត់មានតួនាទីមានព័ត៌មានណាថាអឺក្លឹបបាទគឺ Al Hilal របស់ប្រទេសអារ៉ាប៊ីសាឌីតនំយកទៅទេមិនដូចសារព័ត៌មានក្នុងស្រុកយើងបានចុះផ្សាយទៅទេឥឡូវ សមតារាストップរូបនេះបាទត្រឹមមេសាឥឡូវយើងជួយមើលទាំងអស់គ្នាណាបាទប៉ះសិនប៉ះអេមបាបេលោកបាទគឺទៅក្លឹបអាល់ហៃឡាស់ខ្ញុំអានថាក្លឹបអាល់ហៃឡលប៉ុន្តែបងប្អូនខ្មែរអ៊ីស្លាមបាទគាត់ផ្ញើសារថាបងណែតគឺគេអានថាអាល់ហៃឡាស់បាទអរគុណមែនតែនបាទខ្ញុំមិនចេះភាសាអារាប់បាទគាត់ផ្ញើមកបាទគាត់ចូលចិត្តខ្ញុំអះ ឥឡូវយើងមើលប៉ះសិនបាទគាត់ទទួលយកកិច្ចព្រមព្រៀងបាទសុំសុំតาราថយតិចវិញបាទយករូបភាពអម្បាញ់មិញបាទគឺរូបភាពបាទអរគុណបົດទៅគាត់បានកញ្ចប់ទឹកប្រាក់សរុប600លៀនផោនណាសម្រាប់សរុបរបស់គាត់ណាហើយបើគិតមួយខែ50លៀនផោនបើគិតមួយថ្ងៃ1លៀន640000ផោនបើគិតមួយ மாதம் 68000បាទ68 ប uh, uh, ាទគឺ68000បាទគឺ5000បាទគឺផោនបើគិតនាទី1នាទីបាទគឺ1000 100បាទគឺផោនហើយបើគិតជាវិនាទីគឺ19ផោនមួយវិនាទីថ្លៃអត់ចឹងដកតង្ហើមគិតលុយទាំងអស់រតនាដកតង្ហើមចិភាកលុយគេនិយាយលេងហ្នឹងរតនាអញ្ចឹងចិភាកលុយវិញណាសោះលុយច្រើនណាស់បាទបាទអរគុណមែនតែ បាទអញ្ចឹងដល់ទាំងអស់គ្នាណាប៉ិនក៏អត់ទៅទេដោយសារអ្វីដែលខ្ញុំជម្រាបពីខាងដើមអញ្ចឹងទៅលីកកាតាទៅលីកអារ៉ាប៊ីសាឌីចប់ហើយជីវិតកំពុងតែមានសក្តានុពលពូកញ្ជ្រោលបែបនេះហ្នឹងបាទតែយល់លុយធ្វើអីគាត់ចង់បានពៀនស្អីស្អីផ្សេងទៀតដោយតែខ្ញុំរាយរាប់ពី3ថ្ងៃមកហើយឥឡូវខ្ញុំបិទត្រឹមហ្នឹងថ្ងៃនេះខ្ញុំបិទហើយភាសាព័ត៌មានក្នុងស្រុកថាចុះផ្សាយអត់មានទេអត់តមានទេអត់មានអត់មានអត់មានអីអរគុណឥឡូវយើងរាប់លុយគេតិចមកឲ្យសบายចិត្តតិ កីឡាករអារ៉ាប់នេះដែលទៅជាមួយពុភីបណ្ដាៗនេះបាភ្លុកទឹកភ្លុកដីនេះបានលុយប៉ុន្មានឥឡូវយើងប្ដាំចិញ្ចင်းពីរ៉ូណដូមុនគេចុះរ៉ូណដូណែនាំទៅគេមុនគេលបងរ៉ូណដូនេះនាំទៅកិច្ចតោងកីឡាកររតនាកីឡាករអាយុ38ឆ្នាំរូបនេះកិច្ចសន្យារបស់គាត់ចប់បាគឺជាមួយនឹងក្រុមអ ানা សឺ2025ណាអឺមួយឆ្នាំ173លានផោនស្មើនឹង222.60លានដុល្លារសហរដ្ឋអាមេរិក ពី10ខែរតនាប៉ុន្តែនៅក្នុងនយោបាយបាល់ទាត់អាចដល់ប៉ុណ្ណឹងឯងគេលេងនោះគេលេងអាចដល់ប៉ុណ្ណឹងឯងអាចដល់ប៉ុណ្ណឹងឯងប្រហែលជា7ខែ6ខែហ្នឹងអ្នកទី2កីឡាករបារាំងដែលធ្លាប់លេងឲ្យក្រុមរីមមេត្រីតជាមួយរណាល់ដូហើយខារីមប៊ិនស៊ីម៉ាបាទទៅហ្នឹងបាទទៅក្លឹបបាទគឺអាលអេតិហេតជើងឯករបស់រ៉ាប៊ីសាឌីតមួយឆ្នាំ172លានប៉ោនស្មើនឹង221លាន300,000ដុល្លារសរដ្ឋអាមេរិក បានត្រាប់ឈ្នះជើងឯកឆេមពียนលីក5ដងជាមួយនៅរៀមមេត្រីត14រដូវកាលហើយឈ្នះពានរង្វាន់បូលុនដោកាលពីឆ្នាំមុនអ្នកទី3បាទកីឡាកររបស់ឆែលស៊ីអេនគូឡូខុនទេបាទឆ្នាំទទួលបាន86លាន200,000ប៉ោនស្មើនឹង110លាន900,000ដុល្លារសហរដ្ឋអាមេរិកបាទកីឡាករបាទគឺបារាំងរូបនេះចុងក្រោយគាត់ยอมនិយាយរសាររបស់ដែរហើយចាក់ចេញពីឆែលស៊ីទៅកាន់ជាមួយនឹងខារ៉េមបេនស៊ីម៉ាដែរ អ្នកទី4កីឡាករអន្តរជាតិសេនេហ្គាល់ដែលលេងឲ្យឆែស៊ីបានតែរដូវកាលទេបាក់ខ្សែការពារកាលីដូកាលីបាលីបាទគឺមកឆ្នាំ30លានផោនស្មើនឹង38.60លានដុល្លារសហរដ្ឋអាមេរិកបាទនេះខ្ញុំនិយាយតាមទូរលេខគេគេបានចុះហីណាខ្ញុំអត់ដឹងថាវាប្រមាណប្រមាណទេខ្ញុំមិនដាច់ស្គាល់លុយនឹងទេហើយគាត់ទៅក្លឹបបាទគឺអាល់ហៃឡាស់បាទគឺអាល់ហៃឡាស់បាទអរគុណប្រិយមិត្តបាទបងប្អូនខ្មែរអ៊ីស្លាមគាត់ប្រាប់តាមួយឯតណា អបអរទី5បាកីឡាករអន្តរជាតិក្រូអាតបាគឺ마세လိုបាគឺកីឡាករបាប្រូសូវិក21លានប៉ោនស្មើនឹង27លានដុល្លារសហរដ្ឋអាមេរិកបាផ្ទេរពីអ៊ីនទើទៅដើជាសមាជិកអឺរងជើងឯឆេមព្យលីកបាគឺ2023អ្នកទី6កីឡាករប្រេស៊ីលរូបតូហ្វូមីណូផ្លាស់ពីលីវើពូលបាទៅដែរ17លានប៉ោនស្មើ21លានបាគឺ90ម៉ឺនដុល្លារសហរដ្ឋអាមេរិក បាទគឺកីឡាកររូបនេះបាទគឺទៅកាន់ក្លឹបបាទគឺអល់បាទគឺអាលីបាទមកទៀតអ្នកទី7រ៉ូប៊ីនណាវ៉ាស់កីឡាករប៉ូទុយហ្គាល់ផ្ទេរពី Volvo Tamton ទៅមួយឆ្នាំ15លាន60ម៉ឺនប៉ោនស្មើនឹង20លាន50ម៉ឺនបាទគឺទៅអល់ហៃឡាស់ហឹមទៅអស់ហើយកូនប្រពន្ធកូនប្របានកូនចិញ្ចឹមបានដែរចិញ្ចឹមបានន័យថាបានលុយច្រើនប្រពន្ធអោះយកបើយើងនិយាយពីលុយគឺចង់ដូចសុខស្រួលចិត្តដែររតនាយើងក៏និយាយតាមគេដែរ មកតើកីឡាវាមានសក្តានុពលហើយចឹងបានពុកម៉ែបងប្អូនយើងសบายចិត្តថាសៀងចន្ទាទៅនឹងបានលុយមិនបានលោកចេះចង់ដឹងចឹងប៉ាន់មិនចាក់ក្លឹបគេនោះគឺអត់ប្រាប់ពីទំហំនេះទឹកប្រាក់ទេហ្នឹងណាដើម្បីធ្វើជាស្ពានដើម្បីធ្វើមុខប្រម៉ូតឲ្យកីឡាយើងខិតខំប្រឹងបាទជាគំរូថាទៅក្រៅវាចឹងហើយមកអីចឹងពួកគាត់ធ្វើការបានរយៈខែប៉ុណ្ណោះពុកម៉ែយើងចង់សួរតែចឹងហ្មងខែចាយលែងអស់ហើយលែងសល់ បាទអរគុណអឺការប្រកួតកម្ពស់សេចដុំបាទគឺ Manchester City បាទគឺយកឈ្នះ AC Bayern Munich 2ទល់1ហើយក្នុងការប្រកួតនោះគឺ Bayern Munich បានដាក់កីឡាករបំរុងថ្មីថ្មី13នាក់ដើម្បីសាកជើងរួមមានយុវជនវ័យក្មេង11នាក់ចុងក្រោយទៀតបាទគឺចាញ់បាទគឺ Manchester City បាទគឺ2បាទគឺទល់1 Jerm Mahti និងកីឡាករអាមេរិក Laporte សុទ្ធបានមួយគ្រាប់ម្នាក់ បាទប៉ុន្តែបាទគឺអ្វីដែលគួរប្រៀបប្រសំនោះបាទគឺនឋាន IK កីឡាករហូឡង់របស់ក្រមលោកប៉េកូឌីឡាមានរបួសបាទធ្វើឲ្យគាត់បាទគឺសវ៉ាស្តេញចង់បានបាទគឺកីឡាករក្រូអាតបាទគឺចាស់កូជីអូបាឌីអលបាទប៉ុន្តែទា90លានផោនោះបាទគឺប្រហែលជាត្រូវឲ្យតែមើលព្រោះថាតែចឹងគឺមានបញ្ហា ហរមួយទៀតស្ពឺបាទគឺលោកបានយកឈ្នះបាទទៅលើក្រុម लाय អិន시ធីរបស់ប្រទេសសហបារី5ទល់1ចំនួនមិត្តភាពទេហើយកីឡាករប្រេស៊ីលបាទគឺរីឆាដលីសិននេះគឺធ្វើបាន Hattrick របស់ម្នាក់ឯង3គ្រាប់ក្នុងមួយប្រកួតអីចឹងទៅណាបាទល្អមែនតែនសម្រាប់ស្ពឺហរមួយទៀតទៅយើងទៅទីក្រុង Copenhagen ប្រទេសដាណូម៉ាមនុស្សម្នីរាប់ម៉ឺននាក់បានស្វាគមន៍វិរៈបរិររះរបស់គេហ្នឹងនេះហាយគេហៅថាតម្លៃនៃកីឡា មនុស្សធម្មតាមិនអាចធ្វើបានរដ្ឋាណាគាត់ចូលរួមប្រណាំងកង់ក្នុងកម្មវិធី Tour de France បាទឈ្នះណា21ដំណាក់កាលមិនធម្មតាទេ3500គីឡូម៉ែត្របាទគឺគាត់ឈ្នះបាទគឺជារ ිය មួយមិនធម្មតាហើយប្រជាជនអបអសាតឲ្យសួរថាប៉ុណ្ណាដែលឈ្នះបានដែលមានទេពកសលចឹងណារដ្ឋាណាណា Tour de France នេះ21ដំណាក់កាលហើយខ្ញុំបានសួរមិត្តភ័ក្តិដែលគាត់មានលັດតិភាពទៅទស្សនកិច្ចជិះម៉ូតូធំទៅថាមានទៅដល់ឃើញភ្នំអ៉លទេ គាត់ថាខ្ញុំអល់នឹងខ្ពស់ហ្នឹងអល់នឹងខ្ពស់ខ្ញុំអល់នឹងអូយមកហើយខ្ពស់ខ្ញុំទៅដល់គឺដំណាក់កាលទី13បាទ13ទៅដល់ទី17កីឡាករត្រូវតែធ្លាក់ច្រើនដោយសារកន្លែងហ្នឹងគឺទ្រពវិនិច្ឆ័យដុបពីងដោយលែនអាំស្ត្រងជើងឯកទូររ៉ាំ7សម័យកហកបាទកហកកន្លែងហ្នឹងគឺជាកន្លែងលំបាកគាត់ថាឡើងលឺខ្ពស់និវោតុកសមុទ្រគ្រាន់តែជិះម៉ូតូក៏យ៉ាប់ដែរមិនជិះកង់ទៀតណាបាទហ្នឹងហើយចឹងគឺមើលទៅនេះតម្លៃនៃកីឡាបាទ លុយមិនអាចកាច់ថ្លៃបានទេនេះជាកិត្តិយសសម្រាប់ជនជាតិដាណាម៉ាបាទរតនាណាបាទមើលទៅនេះរឿងគាត់ប៉ណ្ណឹងជើងអាចទូទៅហ្វ្រង3000គីឡូប្រើពេលវាតិចជាងគេទៅដល់មុនគេយើងគិតមើលទៅមិនធម្មតាទេបាទអរគុណណាអញ្ចឹងយើងនិយាយគ្នាសบายដែរតណាហើយរອບលុយគេសบายរອບតាមគេអះអញ្ចឹងគាត់ថាអញ្ចឹងតោះបាទណាសុំបាយលុយអរគុណច្រើនបាទកម្មវិធីយើងសូមសម្រាប់តិចសិនយើងនឹងជួបគ្នាជាបន្តទៀតនៅវេកក្រោយបាទ